បាទសូមជម្រាបសួរបណ្ដាប្រិយមិត្តរបស់មិច្ឆាណែលជាទីនឹករលឹកនៅវីដេអូនេះផងដែរមិច្ឆាណែលសូមសង្ខេបនៅសាច់រឿងក្រាចឆៅស៊ីដានៅភាគទី5បាទដែលជាភាគបន្តពីភាគទី4ដែលមិច្ឆាណែលបានបង្ហោះនៅក្នុងYouTube ហើយដូច្នេះបងប្អូនបានស្ដាប់រួចហើយនៅភាគទី4ឥឡូវនេះសូមបងប្អូនមកស្ដាប់នៅភាគទី5តើមានអ្វីកើតឡើងខ្លះរវាងនាំភីងរាំណាំលោកលឺហើយនឹងអំផុនបាទអ្នកទាំងបួននាក់នឹងមានព្រឹត្តិការណ៍អ្វីកើតឡើងខ
ាមួយគ្នាដោយមានក្តីសុខមិនត្រឹមតែប៉ុណ្្នឹងទេគឺគាត់នៅមានភាពផ្អែមល្ហែមជាមួយគ្នាជាបន្តផងដែរបាទក្រោយមកណាំភីងក៏បានចាប់បានថាលោកលឺជាមួយនឹងរាមណាំនឹងមានសហាយស្មន់នឹងគ្នាមិនត្រឹមតែសហាយស្មន់ប៉ុណ្្នឹងទេថែមទាំងបានមកគេងជាមួយគ្នាដល់ក្នុងបន្ទប់របស់ខ្លួនទៀតធ្វើឲ្យណាំភីងមានការខូចចិត្តយ៉ាងខ្លាំងហើយក៏បានទៅយំនៅឯផ្ទះអំផុននិយាយទៅធ្វើចិត្តទៅរំងាប់ចិត្តនៅឯទីនោះជាពិសេសគឺណាំភីងមានការខឹងយ៉ាងខ្លាំងនៅមនុស្សដែលខ្លួនស្រឡាញ់មនុស្សដែលខ្លួនទុកចិត្តបែរជារួមក្បាលគ្នាក្បត់ក្រោយខ្នងបាទហើយណាំភីងក៏បាននិយាយទៅកាត់ចិត្តជាមួយនឹងអំផុនដែលជាប្អូនប្រុសរាប់អានគ្នាបាទហើយនៅពេលនោះផងដែរណាំភីងក៏បាននឹកឃើញនឹងរៀបចំផែនការមួយដើម្បីសងសឹកឲ្យស័កសមទៅលើលោកលឺហើយនឹងរាំណាំផងដែរបាទហើយការរៀបចំគម្រោងការធ្វើបាបទៅលើលោកលឺនិងរាំណាំក៏មានការដឹងឮពីលោកអំផុនដែលជាប្អូនរាប់អានគ្នាហើយអំផុនក៏មានការបារម្ភយ៉ាងខ្លាំងទៅលើណាំភីងផងដែរនៅពេលដែលណាំភីងបានធ្វើចិត្តស្ងប់ហើយក៏បានត្រឡប់មកឯផ្ទះរបស់លោកលឺវិញបាទហើយនៅពេលដែលមកដល់ផ្ទះណាំភីងមានការសង្កត់សង្កត់ក្នុងចិត្តមែនទែនប៉ុន្តែប្រឹងប្រមូលអារម្មណ៍ទុកដើម្បីធ្វើឲ្យដូចធម្មតាណាំភីងបានសម្លឹងទៅលោកលឺហើយនឹងម៉ែដោះនំបាទនិយាយទៅអ្នកទាំងពីរអ្នកហ្នឹងគឺគាត់សម្ដែងចេញមកដោយអត់មានអ្វីកើតឡើងទេបាទនិយាយទៅគាត់ធ្វើជាល្អយកចិត្តយកថ្លើមមកលើណាំភីងឯចំណែកណាំភីងវិញនៅពេលបានឃើញមុខរាំណាំធ្វើឲ្យគាត់នឹងមានការខឹងហើយរាំណាំមានការនិយាយរបៀបបញ្ជោះបសោកមកលើណាំភីងធ្វើឲ្យណាំភីងនឹងខឹងយ៉ាងខ្លាំងក៏ប្រមូលអារម្មណ៍ចេញមកឆ្លោះជាមួយនឹងរាំណាំហើយក៏បានស្ដីឲ្យអ្នកទាំង3អ្នកដែលមានលោកលឺរាំណាំហើយនឹងម៉ែដោះនំហើយក៏បានចាប់វាយទាញសក់ទៅលើរាំណាំបាទដោយសារខឹងខ្លាំងពេកថាអ្នកទាំងអស់គ្នានឹងលេងល្ខោនបំបាំងភ្នែកគាត់ហើយចំណែករាំណាំវិញក៏មិនអាចយកឈ្នះទៅលើកំហឹងរបស់ណាំភីងបានដែរហើយណាំភីងក៏បានចាប់ទាញក្បាលរាំណាំបាទយកទៅផ្អឹបទៅនឹងតុកមួយហើយក៏មានការខត់ពីលោកលឺប៉ុន្តែខត់អត់ឈ្នះទេហើយរាំណាំក៏ត្រូវណាំភីងយកទឹកក្តៅនៅក្នុងនិយាយទៅយកទឹកក្តៅស្រោចលើក្បាលតែម្ដងបាទរហូតដល់ធ្វើឲ្យលោកលឺហើយនឹងម៉ែដោះនំស្រែកខត់យ៉ាងណាក៏អត់ឈ្នះណាំភីងដែរគឺណាំភីងមានអារម្មណ៍ខ្លាំងមែនទែនក្នុងការខឹងហើយក៏បានប្រើពាក្យប្រយោគថានាងឯងនឹងមានក្តីសុខណាស់មែនទេដែលបានយកប្តីគេបាទនេះគឺជាកំសួលនៃការខឹងរបស់ណាំភីងបាទនៅពេលដែលឃើញមុខរាំណាំប្រៀបដូចយកភ្លើងមកដុតក្នុងអារម្មណ៍របស់គាត់អញ្ចឹងបាទប៉ុន្តែធៀបពិតគឺជាការដែលណាំភីងឈោស្រមៃនៅក្នុងចិត្តបាទនេះគឺជាភាគទី5ដែលមិញយុឆ្នាសុខាបជូនបងប្អូនត្រឹមតែប៉ុណ្ណេះបាទខ្លីៗងាយយល់នៅសាច់រឿងក្រឆៅស៊ីដាបាទបងប្អូនដឹងហើយនេះគឺជាឈុតឆាកដែលកម្របានជួបណាស់គឺប្រពន្ធដើមវាយប្រពន្ធចុងយ៉ាងសាហាវផងដែរហើយក៏ជាភាគដែលមិញយុឆ្នាសង្ខេបត្រឹមតែប៉ុណ្ណឹងសូមបងប្អូនកុំភ្លេចរង់ចាំសំដាប់នៅភាគទី6នៅវីដេអូបន្តផងដែរមិញយុឆ្នានឹងសង្ខេបជូនបងប្អូនបន្តទៀតនៅភាគទី6បាទឥឡូវសូមស្លាប់តែប៉ុណ្ណឹងសិន
ដែលមិញញូឆាណែលផងដែរមិញញូឆាណែលសន្យាថានឹងពំនាំអ្វីដែលថ្មីជាពិសេសតេតតងទៅនឹងត្រាម៉ាមានដូចជាព័ត៌មានថ្មីថ្មីត្រាម៉ាត្រៀមនឹងដាក់បញ្ចាំងព័ត៌មានតេតតងនឹងរឿងសង្ខេបនានាដែលមិញញូឆាណែលប្រឹងស្រាវជ្រាវក៏ដូចជាបកប្រែដើម្បីឲ្យបងប្អូនបានដឹងមុននឹងបងប្អូនទៅទស្សនារឿងផ្សាយផ្ទាល់លើកញ្ចក់ទូរទស្សន៍ផងដែរអរគុណខ្លាំងណាស់រាល់ការតាមដានទស្សនាវីដេអូរបស់មិញញូឆាណែលតាំងពីដើមរហូតម
ចាំទស្សនានៅវីដេអូបន្តបន្តផងដែរមិញញូឆាណែលនិងបង្ហោះជូនបងប្អូនក្នុងពេលឆាប់ៗខាងមុខនេះផងដែរបាទជាចុងក្រោយសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតរបស់មិញញូឆាណែលផងដែរបាទបាយបាយ